ាគាត់តែយើងហូបចុកកំប៉ោះសម្រាប់ចោលទៅពីទៅពីពេញដីពេញវាពេញកាលនេះគេហៅថាជាសក្តីល្អមួយបាទជាការរួមចំណែកក្នុងការថែរក្សាបរិស្ថានបាទអញ្ចឹងសក្តីល្អងាយណាស់ឲ្យតែយើងតាំងចិត្តថាចង់ធ្វើសក្តីល្អมันจําบัดตอลแต่มีลุยบันធ្វើសក្តីល្អបានទេបាទតោះឥឡូវមកទស្សនាគូមិត្តភាពជាតិទី2បង្គោលក្រហមកីឡាករធាវាសនាមកពីក្លឹបរាជសីខេត្តរតនគិរីបង្គោលភឿទូចដាវីតបាទតាំងពីអ្នកនោះសម្រាប់ខ្ញុំគឺអត្ថាធិប្បាយថ្មីហើយបាទព្រោះអត់ដែលជួបទេឈ្មោះតាំងពីនេះនេះគឺជាពលកគុណខ្មែរចំនួនក្រោយហើយទម្ងន់មធ្យម60គីឡូក្រាមឆ្វេងម្ដាយប៉ះគុំទូចដាវីតហើយឆ្វេងមួយជើងទៅលើដាវីតដាវីតដរិចឆ្វេងម្ដាយទៅលើវាសនាវាសនាខៅឆ្វេងខៅស្រាប់ពីដៃល្អណាស់កណាប់ដៃវាយទៅណែដរិចឆ្វេងទៀកធាក់ឆ្វេងទាត់ស្រាំមានតោមានមើអានឹងវាធម្មតាណែអូឆ្វេងឲ្យទាត់កាប់ចានស្ដាំមួយជើងនេះធាក់ឆ្វេងហនុមានទម្លុះភ្នំមួយជើងចូលចាប់ចាប់បានហើយជុំគុំទូចដាវីតចេញមុនជង្គង់វាសនាជង្គង់ដាវីតដាវីតជាយមកាត់ចន្ទុលវាសនាมันបានសម្រេចអាយ៉ាណែខាវឆ្វេងបាត់ក្រោមទៅលើទូចដាវីតពីធាវាសនាធាក់ឆ្វេងបាត់ក្រោមមួយជើងវិញបាត់ក្រោមបាត់លើអូហូយ double kick អូខេហាប់បាត់ស្ទួនធាក់ឆ្វេងមួយជើងទៀតទៅលើដាវីតបាត់ក្រោមបាត់លើអូហូយល្អយ៉ាងនេះធាក់ឆ្វេងបាត់ក្រោមវ៉ាវធាវាសនាពលកគុណខ្មែរល្អមែនតើខ្ញុំឃើញបច្ចេកទេសតាត់នេះគឺតាត់ល្អអ្នកឃើញដល់ចំនួនលុកលឹកវិបុលអូខ្ញុំស្រឡាញ់រន្ទះជើងលុកលឹកវិបុលណាស់បាទគឺថាកំរនឹងមានតែតាត់ដូចគាត់ណាបច្ចុប្បន្ននេះបាទជង្គង់ទៅមកជង្គង់កាច់ជង្គង់កាត់ចន្ទុលបានសម្រេចណែលោករដ្ឋឌីណាបញ្ជាបន្តការប្រកួតអូឆ្វេងមួយជើងណែម៉ាត់ស្ដាំមួយដៃពីរទូចដាវីតជង្គង់ធាវាសនាកាច់ចេញហើយក៏ខ្ទប់ជាប់ជង្គង់ធាវាសនាបាទនេះគឺជាពលកគុណខ្មែរប្រកបតដោយសក្តានុពលហើយបាទល្អណាស់ទាំងពីរបាទប្រឹងថែមទៀតមានអនាគតដែរនេះខាវឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំអូអូយអស់ចាຕົកស្ដាំខាវស្ដាំខាវឆ្វេងគេចផុតយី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 កែងមុខកប៉ាល់មួយកែងមាត់មួយទៀតកែងអូហូជង្គង់វ៉ាវល្អល្អយ៉ាងនេះធាវាសនាសាប់អូនផលសាប់ផនបាទសះរួមគ្រូហើយបាទអូហូយប្រឹងតែហាត់យកកម្លាំងទៀតល្អមែនតើក្បាច់វាយមានអស់ហើយណែទូចដាវីតទឹកស្ដាំមកជើងលន់ណែឆ្វេងស្ដាំឆ្វេងស្ដាំសើចឆ្វេងសើចស្ដាំមាត់ឆ្វេងណែមកស្ដាំទៅអោបគ្នាជាប់កាច់ក្រៀបជង្គង់អូហូយល្អទាំងពីរបាទជាចំណុចសំខាន់សំខាន់ក្នុងចំណោមអ្នកបដាល់កីឡាតលតាមានអ្នកទាំងអស់ហ្នឹងបាទណែដាចូលចូលចាប់ជង្គង់វាសនាដាវីតជង្គង់វាសនាជង្គង់ដាវីតជង្គង់វាសនាជង្គង់ដាវីតជង្គង់វាសនាជង្គង់ដាវីតវាសនាលើកជើងខ្ទាស់ហើយក៏បោះមួយជង្គង់អញ្ញាកដាលោករដ្ឋមីណាបបែកយ៉ាខាវឆ្វេងខាវស្ដាំណែមកកែងមុខកប៉ាល់ផុតទូចវាសនាចាប់បានជាពី3ជង្គង់ទៅលើធាវាសនាអញ្ញាកដាប្រាប់ធាវាសនាឲ្យបែរមកខាងមុខណែឆ្វេងអោបជាប់ជង្គង់វាសនា
ជុំគង់វាសនាខ្ទាស់ជាប់ដេវីតព្យាយាមអោបគ្រីបរុញទប់អាប់ទៅនឹងខ្សែរិញអញ្ញាក្រាលបំបែកវិញស្ដាំពីទូចដេវីតនេះជុំគង់វាសនាជុំគង់ដេវីតជុំគង់ដេវីតរុញចេញវាសនាទាត់ក្រោមទាត់លើកែងមុខប៉ាល់អូហូយជុំគង់ខ្លៃទោះជាប់ដោះក្លេកាត់ជន្ទល់អញ្ញាក្រាលបំបែកវ៉ាវបច្ចេកទេសគ្រប់បែបនេះកែងមុខប៉ាល់ដេវីតអោបជាប់ជុំគង់ដេវីតជុំគង់ដេវីតជុំគង់ដេវីតជុំគង់វាសនាកាច់មកទាំងពីរលទ្ធផលអ្នកកាច់នៅពីក្រោមអ្នកដែលត្រូវបានគេកាច់នៅពីលើអើឆ្វេងមាត់ស្ដាំកែងមុខប៉ាល់មកទៀតអោបជាប់លើកជើងខ្ទាស់អញ្ញាក្ដាលបំបែកបាត់ស្ដាំមកជើងមកលើវាសនាធាក់ឆ្វេងទល់មាត់ស្ដាំអរៃទៀតចូលចាប់វាសនាតាមទៅហើយតាមទៅហើយកែងបត់មួយកែងអោបជាប់ទោះកាច់មកក្រោមអូហូប្រើសិតតែក្បាច់ហ្មងបាទធាក់ឆ្វេងមួយជើងដាច់ផ្កាពីរជុំវ៉ាវតាមកែងចាប់ជាប់ហើយដេវីតជុំគង់ដេវីតឱកាសហើយអត់បានចេញជុំគង់ទេញ៉ែកដាលបបែកអូលេងសាទៅឲ្យកែងមកក្បាលទៀតហើយវាស្នាជុំគង់ដេវីតញ៉ាក្ដាលោករតីណាបបែកអូលេងសារាអាអាលេងសារាកណ្ដុងធំអានឹងបែកតាកែងហេកែងកែងទៅវិញជុំគង់វាសនាជុំគង់ដេវីតជុំគង់ដេវីតជុំគង់វាសនាចាក់មួយជុំគង់សុទ្ធតែដឹបជុំគង់ដេវីតស្រាលស្រាលអាញ៉ាក្ដាលោករតីណាបបែកអូញ៉ាតបស្ដាំកັບចាប៉ះហុំណេះមកស្ដាំអរៃវិលមកអោបជាប់អូយត្រូវមកជើងមកជើងសើវិលដេវីតអូជើងវាសនានេះឃើញជើងទូចទូចប៉ុន្តែមកជើងវិលសើពីរជុំហ៎ចំទឹកទី2បាទទឹកទី2ត្រូវបានបញ្ចប់ទឹកទី3បាទប្រិមត្តទ្រុទស្សនិកជនមកទស្សនាទឹកទី3បន្តតែចូលដូកាយរៀងរត់នេះឆ្វេងស្រាំបោះជុំវែងធាក់ទល់បាទឥឡូវចំប្រដាប់ការពីរិញនេះធាវាសនាទៅហើយបាទធ្លាក់ខ្សែមកក្រោមទៅទៀតបាទហើយចេះត្រូវឲ្យនេះឲ្យទឹកនឹងស្រួលហើយយ៉ាងបាទចំប្រដាប់ការពីបាទបាទញ៉ាកដាលជួយតប់ចកេះចាក់ទឹកទៅវាលាតសៃមកវិញអានឹងចុកដោយសារតសៃវារួចចូលក្នុងដែរបាទឥឡូវបន្តការប្រកួតចូលចាប់ជុំគង់ដេវីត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 ជុំគង់វាសនាអាញ៉ាកដាលបំបែកឆ្វេងស្ដាំពីដៃពីវាសនាកែងមកក្បាលកិច្ចផុតមកកែងវិញកែងមកវិញជុំគង់ជុំគង់វាសនាជុំគង់វាសនាអញ្ញាកដាលបំបែក
វែងស្ដាំអោបជាប់ដេវីតលើកជើងខ្ទាស់វាសនាកាត់ចន្ទុលអញ្ញាកដាលបំបែកឆ្វេងស្ដាំពីដៃខោស្ដាំដៃទៅមួយកែងទៀតមកវិញអោបជាប់ជង្គង់វាសនាជង្គង់ដេវីតកាច់ទាញទៅបាទដួលទាំងពីរបាទដេវីតនៅពីលើវាសនានៅពីក្រោមអញអកុសលអញចាំតាណាបាទចាំមើលសិនមើលអាចនឹងមានរូបភាពយឺតៗមើលយ៉ាងបាទអូប្រហែលជាចំប្រដាប់ការពារទៀតហើយបាទបាទហ្នឹងតែត្រូវញឹកពេកក៏អត់បានទេណាធ្លាក់កម្លាំងនេះចាំមើលមើលចាំមើលសិនលុចអូចង្គង់មួយទៀតវ៉ាវចំមកកន្លែងដដែលចឹងក្នុងមួយទឹកទី3នេះ2ដងហើយគាត់ណាអឺដេវីតបោះចង្គង់ចំប្រដាប់ការពារវាសនាបាទអត់បានអានឹងត្រូវច្រើនញឹកញាប់ពេកក៏ស្រុតកម្លាំងដែរណាចុកហត់ចុកហត់មានលីសោចណាមកផ្លែត2ដងហើយហ្នឹងអើយើងចាំមើលរូបភាពនេះលុចទៅអានេះមិនតាន់ត្រូវទេចាំមើលមួយទៀតមើលលុចអូពេញមកចង្គង់បាទចាប់ទឹកទី3ទឹកទី4បាទអញ្ញាកដាលហៅដេវីតមកធ្វើការប្រមានបាទប្រាប់ថាសូមកុំបើទោះបីជាចេតនាក្តីអចេតនាក្តីនេះឆ្វេងស្ដាំជង្គង់វែងជង្គង់សងកាត់ចន្ទុលអោបជាប់ជង្គង់វាសនាជង្គង់ដេវីតជង្គង់វាសនាហើយស្ដាំមកជើទៅលើដេវីតឆ្វេងស្ដាំឆ្វេងទូលចាប់អោបជាប់ហើយក៏ជង្គង់វាសនាជង្គង់វាសនាតោះជាប់ជង្គង់វាសនាអញ្ញាកដាលបំបែកអាឡាបន្តការប្រកួតអញ្ញាកដាលមិនធ្វើការប្រមានទេកែងវាសនាទៅអូអញ្ញាកដាលជួយអន្តរាគមមិនឲ្យដួលទៅលើតាពីទេអញ្ញាបន្តការបដូរក្តាប់ដៃទៅមកដេវីតដើរចូលវាសនាដើរទៅវិញដេវីតខាវឆ្វេងវាសនាតាមទៅឆក់បដៃខុសតាមមកទៀតគាត់ក្រោមកែងអោបជាប់ជង្គង់វាសនាអញ្ញាកដាលធ្វើការបំបែកបន្តការប្រកួតគាត់ឆ្វេងមកជើងទៅលើដេវីតដេវីតថយផុតបន្តិចធាក់ឆ្វេងថែមមកជើងទៀតដេវីតព្យាយាមគាត់ក្រោមតាមខោវាសនាតាមដេវីតគិចកែងអោបគ្នាជាប់ជង្គង់វាសនាជង្គង់ឆ្វេងស្ដាំពីដៃកណ្ដាប់ដៃវាសនាឆ្វេងម្ដៃទៀតឆ្វេងស្ដាំដេវីតថយផុតទៅឲ្យឆ្វេងគេចផុតខាវឆ្វេងម្ដៃពីដេវីតទៅលើវាសនាកែងអោបជាប់អញ្ញាកដាលបំបែកអោបក្រោមខាវស្ដាប់អោបជាប់ជង្គង់វាសនាជង្គង់ដេវីត
ចុងគុំវាសនាអញ្ញាកដាលមកបែកណែស្ដាំរៃពីនិវិតខាវឆ្វេងណែហក់ពីចងាយទៅតែកំរោលចុងគុំវាសនាអោកាច់វិលមួយជុំណែគាត់ឆ្វេងគេចផុតតក្រោមអោអបទៅនឹងខ្សែរិញញាញាកដៅក៏ព្រោះការបំបែកអាអោបជាប់ចង្គង់វាសនាដាច់អបទៅនឹងខ្សែរិញទៅទាំង2នាក់បាទចប់ទឹកទី4ទៅហើយទឹកទី5ជាទឹកផ្ដាច់ព្រាត់បាទប្រិមត្តទស្សនិកជនយើងមកទស្សនាបន្តគាត់ឆ្វេងគេចផុតគាត់ស្ដាប់ខាវស្ដាប់អោបជាប់ចុងគង់វាសនាចុងគង់ដេវីតចុងគង់ទៅមកខ្ទាស់ជាប់អញ្ញាកដាលជួយសម្រួលមិនតន់ទេដេវីតកាច់ធ្វើឲ្យវាសនាដួលទៅខាងក្រោមកែងបាត់គេចផុតបាទអញ្ញាកដាលអន្តរាគមន៍តន់ចូលចាប់ហើយក៏ប្រូក្តាប់ដៃអោបជាប់ចុងគង់ចុងគង់ទៅមកចុងគង់ចុងគង់អញ្ញាកដាលអន្តរាគមជួយសម្រួលកុំឲ្យដួលហើយក៏ឲ្យបន្តការប្រកួតស្ដាំពីដេវីតស្ដាំដេវីតមកទៀតចុងគង់វាសនាដាច់គ្រីបចុងគង់វាសនាចុងគង់ដេវីតតឆ្វេងមកជើទៅលើដេវីតស្ដាប់មករៃទៀតចូលចាប់ជុំគង់ដេវីតវាសនាគាត់នេះកាច់ធ្វើឲ្យដួលទាំងពីរនាងបាទគាត់ថាដេវីតនៅពីខាងលើវាសនានៅពីខាងក្រោមហើយស្ដាប់មករៃទៅលើដេវីតតឆ្វេងគេចផុតគាត់ស្ដាប់តាមអាស្ដាប់មករៃទៀតផុតជុំគង់វាសនាអាញាកដាលអោបជាប់អត់ទៅសារលោកណិតលោករិទ្ធីណាលហាលហួនបាទបាទហក់ទៅតែកំរោលជុំគង់វាសនាជុំគង់ដេវីតជុំគង់ទៅមកកាច់គាត់ក្រោមមកជើងទៅលើវាសនាខាវស្ដាំម្ដាយទៀតជុំគង់វាសនាជុំគង់វាសនាជុំគង់ដេវីតជុំគង់វាសនាអញ្ញាកដាលបំបែកហើយស្ដាំថែមឆ្វេងវាសនាទៅលើដេវីតកណ្ដាប់ដៃដេវីតញ៉ែទាត់ឆ្វេងផុតត្រង់ក្រោមបានម្ជើងអោបជាប់ជុំគង់ទៅហើយដួលទាំងពីរបាទអឺក្រោកឡើងអោស្ដាប់ចូលអោបអោស្ដាប់ឆ្វេងអោបជុំគង់វាសនាជុំគង់វាសនាជុំគង់ដេវីតមកវិញអញ្ញាកដាល
បបាយការប្រកួតក៏ដល់ទីបញ្ចប់លំមុំកីឡាករធៀវវាសនាឈ្នះកីឡាករបង្គោលខៀវដោយពិន្ទុហើយជាលទ្ធផលគឺបង្គោលក្រហមធៀវវាសនាឈ្នះបង្គោលខៀវទូចដេវីតដោយពិន្ទុ